ដើមកន្ទួតនេះអត់ឲ្យដាំទេដើមកន្ទួតនេះអត់ឲ្យដាំទេដាំបានចែកដើមកន្ទួតនេះហ៎បកដើមកន្ទួតនេះចោលដាក់ដើមមកសង្ខៃចូលណា អា ហើយនេះ គ្នាហ្មង តិចទៀតបងគាត់អំពៅនេះអំពៅធម្មតានេះចោលដាំអំពៅមានចេញប្រាក់នេះតិចទៀតចេញប្រាក់អស់ហើយគោះគាត់ចោលអស់ទៅបងមានអាពូជអំពៅមានចេញប្រាក់ហ្នឹងមែនតើហ្មង ចា តម្លៃមួយដើមដូចជាប្រហែលជិត1លានឯណោះចំអញហើយនេះបើអញក្រហមហ្នឹងហ្មងហើយថាឲ្យដាក់អាហ្នឹងដាក់នេះដាក់ផ្លាទីនណាបើឲ្យផ្លាទីនមកដុំដុំដាក់នេះបន្ទប់លើអត់នេះមកហើយចុះកបោកបោមានមានមានលាយជាមួយទឹកមានអីកបោនេះបាទតែបោនេះតែបោអត់មានដាក់ក្បឿងទេហើយដាក់កបោ fiber ហើយបើដាក់ក្បឿងអញ្ចឹងវាមិនក្តៅហើយហើយដើមកន្ទួតនេះអត់ឲ្យដាំទេដើមកន្ទួតនេះអត់ឲ្យដាំទេដាំបានចែកដើមកន្ទួតនេះហ៎បកដើមកន្ទួតនេះចោលដាក់ដើមមកសង្ខៃចូល នៅចាំនឹងសិនហើយ សួស្តីបងជំរាប អូចេះជំរាបសួរល្អតា ចាបងត្រូវការទិញអីបង អ្នកលក់នៅហ្នឹងមែនទេ ចា អឺមើលគ្នាយើងអង្គរៈយើងមិនតងបាញ់បាច់មកតាមបងទៅណាហ្នឹងហើយមកតាមបងដោយសារភូមិគេសុខភាពទេអត់អីទេ បងត្រូវការទិញអីដែរបង អត់ប៊ីចេញមកកញ្ចប់ វ៉ាបងជីកសិតដុល្លារនេះចូលមកទិញវីចេញមកកញ្ចំ អាយ៉ាមកកញ្ចប់200ហ៎មែនបងយកទៅដាក់សឡបងសឡអីទេអូផ្ទះបងមានថងភៅគេមានអាប៊ីចេងលំដាប់ល្អល្អប៉ុន្តែនេះតកងឡាត់បងវារៀងភ្លាវភ្លាវឯងចាអាហ្នឹងពេលមកបើកបងវាប៊ីមួយចេង បងទិញឲ្យកងឡានបង ឲ្យកងឡាត់ប៊ីម អូអញ្ចឹងបងអញ្ចឹងបងយកតែមកកញ្ចប់ទេ យកតែមកកញ្ចប់មកកញ្ចប់200ហ៎ ចាចា ហ្នឹងហើយ បងចាំតិចបងណា ខ្លួនឯងអត់តមានគ្រួសារអត់មានតមានអីណា នៅបងនៅ អូដូចគ្នាជីវិតយើងអភ័ព្វស្នេហ៍ដូចគ្នាក្បឿងអីនៅនៅពេញតែផ្លូវដើរហ៎ហ៎ហើយកូនចៅដល់កូនចៅអើយអេណាគេទៅនៅមកយកក្បឿងចេញផ្លូវដើរតិចមើលដឹងតែអនាគតពុនឯងមកលេងកន្លែងសួនច្បារដែរចេះដាក់ទៅពីទៅពីអញ្ចឹងអូជើងរវល់អស់លេងអូនអត់អីទេមកមកមុតជើងឡាបឿងមុតជើងលើ អូយបង អូន អរគុណច្រើនបងអរគុណ ដាំដាំ អរគុណ លើកផុតអឺអឺកាអើយជាងចំអញហើយនេះបើអញក្រហមហ្នឹងហ្មងហើយអូបើនឹងយកស្ដាប់គ្នាមែនថាឲ្យដាក់អាហ្នឹងដាក់នេះដាក់ផ្លាទីនណាបើឲ្យផ្លាទីនមកដុំដុំដាក់នេះបន្ទប់លើអត់នេះមកហើយចុះកបោកបោមានមានមានលាយជាមួយទឹកមានអីកបោនេះ បងឲ្យរៀបចំអត់ហ្នឹងមិនអត់ធម្មតាទេណាយើងមកជាផ្លាទីនឲ្យចេញពុំជាអត់ណាហើយទឹកកបោនេះមិនទឹកកបោធម្មតាកបោសម្ងលាយជាមួយនឹងទឹកមាស អញ្ចឹងមានន័យថាកន្លែងអស់ហ្នឹងសិតតែកន្លែងរបស់បងឯងទាំងអស់មែន និយាយចកានេះប្រហែលជា2ហតា អូ ដើម្បីបងធ្វើកន្លែងលំហែអារម្មណ៍ម្ដងមួយកាលណាចង្កាលមកជីវិតមកពីរដងអីវិញ អូ ណាហើយមកជាងគាត់ថាជាងគាត់ស្ដាប់យកឲ្យបានចឹងដាក់ចឹងតែអាតបោនេះតបោនេះអត់មានដាក់ក្បឿងទេហើយដាក់អាកបោន fiber ហើយដាក់ក្បឿងចឹងវាមិនក្តៅហើយហើយដើមកន្ទួតនេះអត់ឲ្យដាំទេដើមកន្ទួតនេះអត់ឲ្យដាំទេដាំបានចែកដើមកន្ទួតនេះហ៎បកដើមកន្ទួតនេះចោលដាក់ដើមមកសង្ខៃចូលណាហើយការ៉ូនេះងាប់ហើយការ៉ូនេះហើយប្រាប់មេកើប្រហែលដងហើយអើយកុំដាំមកដាក់ការ៉ូហ្នឹងអីអាការ៉ូអញថាកំងមកពីឌូបាយហ៎មកស្លឹក5000ដុល្លារមិនយកមកដាក់ ហើយដាំដបងដាំដបងផងដាំដបងផងណាលើការ៉ូហើយស្មៅនេះចុងនេះស្មៅតាមភូមិហ្នឹងហើយប្រាប់វាថាស្មៅយកមកពីជប៉ុនស្មៅទេពនេះដាំស្មៅធម្មតាមេកាទៅណាបើឲ្យមេកាអញក្តៅក៏ហាយដល់ណាចំណាយអស់រាប់លាននេះគាត់ធ្វើធ្វើមិនបានអូនឯងដើរស្រួលអូនណា ចាំ អូកន្លែងការដ្ឋានធ្វើសំណង់ចឹងវាអាចមានដែកមានឌីគូលអីចឹងណាវាប៉ះពាល់បកកលិតជឿនឯងកប់បដ ாய் បងជីវិតបងគឺសូន្យបដ ாய் នេះតាមពិតបងចិត្តស្ដាយបងឲ្យជាងគេស្ថាបនាគេធ្វើជាបន្ទប់ទឹក អូយបងបងហើយបងឯងដីអីក៏ធំល្អម្ល៉េះ ដីនៅនេះអូនអី ចា អឺបងគិតមើលប្រហែលជា200ហិកតាតែមិនមែនមកកន្លែងនេះទេណាគ្រប់ខេត្តទាំងអស់ខេត្តណាក៏បងធ្វើអាកន្លែងសួនកំសាន្តលំហែអារម្មណ៍ហ្នឹងដែរនេះបន្ទប់ទឹកនេះបងឲ្យគេធ្វើ50ម៉ែត្រ4ជ្រុង អូខ្ញុំអត់ សម្រាប់តែបងម្នាក់ទេ ខ្ញុំអត់ដែរដឹង ចំកាល ដីច្រើន មួយជីវិតនេះកន្លែងនេះធ្វើអស់ចំណាយអស់ជា4 5ម៉ឺនដុល្លារពុតទឹកមួយណា អូ បងមកជួសអាចតែមួយដុំទេចំណាយអស់ប៉ុណ្ណឹង អញ្ចឹងមានន័យថាបងមានដីច្រើនកន្លែងហ៎ ក្រុមខេត្តកំពង់សោមមណ្ឌលគិរីនគិរីកោះកុងពោធិ៍សាត់កំពង់ឆ្នាំងកែបកំពតទីមិនជាតិអត់គ្រប់ខេត្តទាំងអស់គឺមានសួនលំហែគ្រប់ខេត្តពេលណាបងទៅលេងខេត្តណាបងទៅវិនិយោគជួបភ្ញៀវខេត្តណាចឹងទៅបងចូលទៅលេងមួយផ្លែទៅចំការធ្វើមកកន្លែងចំការអត់បានទៅនៅបងធ្វើឲ្យតោះលើកន្លែងដូចជាមណ្ឌលគិរីចំណាយអស់ឲ្យជា50ម៉ឺនដុល្លារអត់តបានទៅមកនៅម្ដងផង អូធំមែន នេះអូនមុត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 នេះណានេះមុតនេះណា អូណែធំណាស់ មេកាឲ្យទៅណាមេកាអើយឲ្យមករៀបចំមកណាអាផ្លាញ់ដើរស្ដីកោស្ដីបលាស្ដីណាម៉ែម៉ៃអញចុយហ្នឹង អឺមេថ្ងៃហ្នឹងខ្ញុំចង់មកជំរាបប្រាប់មេថាអឺនៅផ្ទះយើងមានតនៅសមហូបត200មុខឯងមេ ចំចឹងអាហ្នឹងមកមានតែ200មុខឯង ចាមេចា រាល់ថ្ងៃអូនណាមកពេលបងមកនេះតុងភៅវាគ្រប់ក្រងហ្នឹង500មុខ500មុខមកពេល 500មុខ ហ្នឹងហើយអញ្ចឹង200មុខឯនេះហើយ ចាដោយសារតអត់ដឹងថាមេមកប្រាសាទបាយនៅផ្ទះអឺ វាវាអត់ទៀងទៅសម្រាប់បងចង្កាលបងថាមកវាបងមិនបានមកវិញអញ្ចឹងចង្កាលថ្ងៃខ្លះគេធ្វើម្ហូប500មុខចោលបណ្ដោយចែកឲ្យអ្នកភូមិនៅក្បែរហ្នឹងហូបហ្នឹងអញ្ចឹងណាតោះលោកឯងដាក់ទៅមើល មនុស្សចិត្តល្អមែន ទៅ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 ធ្វើការនេះជប់កុំឲ្យនេះអញនៅជពាក់18000 2000ទៅទៅធ្វើការនេះមកហូប500មុខធ្វើ200មុខអីចេះចេះបងឲ្យគេដកចោលអស់ហើយអត់ទុកទេដាំនេះតែស្អីដីចាស់គេនៅហ៎ម្ចាស់ដើមមុនណាដល់ពេលបងមកទិញបងមកនៅបងថាបងប្រែប្រួលតំបន់នេះគឺដាំសិតតែពណ៌មានទាំងអស់បណ្ដោយអឺតោះបងទៅមើលកន្លែងនោះ អូយចាស់មកបងស្រីចេះចាក់បងអូយចាស់មកបងកាសភាពក្តៅណាស់បងស្រី អូយណែណែណែយកយកទឹកយិនសិន យិនសិនមិនចែ ទឹកយិនសិនយកមេមេប្រុសញ៉ាំ ចាអត់ភ្លេចតែមកយិនសិនហ្នឹងណា ឲ្យខ្ញុំអីទិញឲ្យប្តី មកចាខ្ញុំយួរ អត់ទេបងយួរបានចិត្តល្អណែខ្ទើអីហ្នឹង នេះអសឡានេះ ចា គឺទំនើបបំផុតហើយបច្ចេកវិទ្យាក្នុងក្រៅហ្នឹងមានថាតើបងមកវាភ្លឺខុសពីបងដើមមកវាអត់ភ្លឺទេ អូអញ្ចឹងទៀតបង ហ្នឹងហើយអញ្ចឹងយើងភ្ជាប់ GPS ជាមួយនឹងសរីរាង្គកាយរបស់បងអញ្ចឹងណាហើយជាមួយរៀបចំដើមចេះចេះយើងកោះចោលអស់ហើយប្រះថ្នោតទាំងទុកថ្នោតថ្នោតទាំងទុកថ្នោតបងស្រឡាញ់ថ្នោត អូខ្ញុំស្រឡាញ់ថ្នោតដែរតា មានប្រហែលដើមទុកទាំងអស់ហើយនេះ គ្នាហ្មង ទីទៀតបងកោះអំពៅនេះអំពៅធម្មតានេះចោលដាំអំពៅមានចេញប្រាក់នេះទីទៀតចេញប្រាក់អស់ហើយកោះគាត់ចោលអស់បងមានអាពូជអំពៅមានចេញប្រាក់ហ្នឹងមែនតើហ្មង ចា តម្លៃមួយដើមដូចជាប្រហែលជិត1លានឯណោះហើយយើងដាំទៅហើយបើសិនជាបងមានពេលអូនបងនាំណៃដើរគ្រប់ខេត្តដីបងនៅតារាងតែមានដែរជួនកាលបងដីច្រើនផ្លិចដីហ៎ដីដែលបងមានច្រើនដល់ពេលផ្លិចទៅជួនកាលដីខ្លះគេសួរដល់ទិញគេសួរដល់ចាប់អាហ្នឹងថាអូដីអញសោះ4 10 20ហាត់ដែលយើងផ្លិចដែលយើងមិនដឹងជួនកាលគេនៅគេនៅ អត់ទៅធ្វើសំណងឯងគ្រឿន ធ្វើសំដងអីគេបង ដើរអីរ៉េរ៉េរហើយខោអាវក៏ស្អាតសម្បើមម្លេះថ្ងៃហ្នឹងណា អូចាមើលពីធ្វើខ្លួននោះដូចលោកអញ្ញាអញ្ចឹងចាមើលណា អើឯងគិតចឹងដែរធ្វើខ្លួនដូចអុកញ៉ាថ្ងៃហ្នឹង មេបងបងបងយើងតានេះបងមកមកអត់ប្រាប់ខ្ញុំទេចឹង អេហើយចុះខ្ញុំតកែគ្រឿនឯងចាំបាច់ប្រាប់គ្រឿនឯងមុនដែរខ្ញុំមកមកម៉ានអីមក ថ្ងៃតែបើមេមកសុំច្បាប់មេសម្រាប់ថ្ងៃនេះអូននេះវាអត់ស្រួលខ្លួនមិនហ្នឹងខ្ញុំមកមនុស្សចង់ចូលបន្ទប់ទឹកហើយក៏ជូនអូនចូលបន្ទប់ទឹកហើយក៏ជូនអូនទៅវិញទៅ ហើយមកអូនហ្នឹងមកពីណាទៀតហ៎ អូនហ្នឹងលក់អូនចាប់ព្រួយនៅភូមិយើងនេះអញ្ចឹង មកអូនប្រហែលដងនាំដូចញឹកដល់មកអូនចង់50មកអូននេះរាល់ថ្ងៃ អើយើងមកមើលដីមេដីបងហ្នឹងវាទេសភាពស្អាតណាយើងនាំមកគេមកមើលទៅ ចង់ចង់មានន័យថាដីហ្នឹងមិនមែនដីរបស់បងឯងទេមែន ដីបងមើលឲ្យបងដីបងមើលឲ្យបងបងគាត់ម្ចាស់ដីហ្នឹងបងមានការគ្រប់គ្រងនៅហ្នឹង តែនិយាយមួយថ្ងៃមកដែលនាំខ្ញុំមើលមួយថ្ងៃហើយអួតសិតតែនៅមានដីនៅរតនគិរីកពតកំពង់ចា គ្រប់ខេត្តទាំងអស់គ្រប់ខេត្តទាំងអស់ដីដីបងនេះបងបងគាត់មិនមេបងនេះតាបងឯងស្ដាប់បងអត់ច្បាស់ហ្នឹងបងថាដីហ្នឹងដីមានប្រមាណដល់អត្រាគ្រប់ខេត្តគ្រប់ក្រុងអស់ប៉ុន្តែដីបងទេដីបងបងបងមិនបងនេះបងគាត់មេការមេមេបងនេះ ព្រះថោកទៀតអញ្ចឹងទេ ស្ទាយវាតែប៉ុណ្ណឹងអាគ្រឿនណោះ50តឹងអូនឯងនេះគ្រាន់នាំមកនេះ ខ្ញុំជឿឡើងស្លង់មុននឹងដើរឲ្យខ្ញុំមើលទេសភាពដើរមើលដីមើលអី ធ្វើមុខ ចាចាមើលពីធ្វើមុខបើចង់ស៊ីសាច់ឯង មើលភ្នែកមើលភ្នែកវា ចាមើល ចេះលោកមាត់អាក់ទ័រអារ៉ាប់ ចា អើយដល់ហើយណោះ ខ្ញុំអត់នឹកស្មានថាថោកទៀតដល់ថ្នាក់ហ្នឹងសោះមួយថ្ងៃអីខំតែជឿ ដីបងដីបងអត់ជឿដីបងមិនដីបងនេះទេដីបងមេបង អូន នេះ ឯងមិនជឿមើលផងមើលមុខមើលមាត់មើលស្បែកមើលមើលណោះមើលណោះហ៎ឥឡូវកុំនិយាយច្រើនទៅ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 ផ្លាស់អាវផ្លាស់អីផ្លាស់នេះផ្លាស់ស្បែកជើងអីគេនេះចឹងនេះទៅធ្វើសំណាងទៅទៅលឿន ថ្ងៃសាររបស់ខ្ញុំបានមកដល់ហើយធ្វើម្ដងវិញ ពុកម៉ែបងប្អូនដែលមានកូនអាយុចាប់ពី10ឆ្នាំឡើងទៅដែលមានអាការៈលូតកម្ពស់យឺតខ្សោយបញ្ញាខ្សោយកម្លាំងស្គមស្លេកស្លាំង stress ទក់ស្ទក់ហើយមិនសូវគេងមិនចូលចិត្តញ៉ាំបាយនិងបន្លែចូលចិត្តតែហូបឬផឹករបស់ផ្អែមៗនេះយិនសិនជំនួយសុខភាព AEW9 ប្រភពមកពីប្រទេសកូរ៉េមានប្រសិទ្ធភាពអស្ចារ្យអាចស្រាយបញ្ហារបស់បងប្អូនបានយិនសិននេះតម្លៃពេញ55ដុល្លារថ្ងៃនេះលក់ជូនបងប្អូនត្រឹមតែ38ដុល្លារប៉ុណ្ណោះក្នុងមួយកេស free សេវាជូនពុកម៉ែបងប្អូនទាំងអស់ទូទាំងប្រទេសកម្ពុជារស់រានបងប្អូនជាវតាមរយៈ Telegram នៅលើវីដេអូមួយនេះ ចាប់ពាក់លុយនិយាយពីថា5ឆ្នាំជាងហើយតាំងពីចតានៅរស់ឲ្យដល់ចតាស្លាប់ចៅចង់ស្លាប់ទៀតហើយមិនទាន់បានសងលុយផង គាត់ស្លាប់ដោយសារចង់គេចលុយទៅតែឯង ចុះយើងនឹងចង់ស្លាប់ដោយសារកិច្ចលុយដែរមែន ឧបត្ថម្ភកម្មវិធីដោយ Brand EEW9 Brand EEW9 ជួយថែរក្សាសម្ផស្សនិងជួយថែរក្សាស្បែកមុខរាល់មានបញ្ហាគ្រប់ប្រភេទ និយាយថាលុយកាលណាបានសងលុយ ចាំមានចែ កាលណាបានមាន ចាណាដឹង មកគេនិយាយតាំងពីចតារហូតដល់ចៅនិយាយភាសាដូចតែគ្នា បាទ ចាប់ពាក់លុយនិយាយពីថា5ឆ្នាំជាងហើយតាំងពីចតានៅរស់ឲ្យដល់ចតាស្លាប់ចៅចង់ស្លាប់ទៀតហើយមិនទាន់បានសងលុយផង គាត់ស្លាប់ដោយសារចង់គេចលុយទៅតែឯង ចុះយើងនឹងចង់ស្លាប់ដោយសារកិច្ចលុយដែរមែន អត់ទេ ហើយនិយាយថាកាលណាបានសងឥឡូវនិយាយលុយរឿងកាលណាបានសង ចាំមានហ្មងនិយាយទៅមិនបាច់និយាយមិនបាច់និយាយត្រែត្រែច្រើននេះថាចាំមានហ្មង ថ្ងៃណាបានមាន អត់ដឹង អឺចុះខ្ញុំចាំដេកនៅផ្ទះចាំណែឯងមានថ្ងៃណាបានមកសងមកយកថ្ងៃហ្នឹងមែន ចាំមានចាំខ្ញុំប្រាប់ ដឹងអត់ថាចតាយើងจะពាក់លុយខ្ញុំប្រមាណ ខ្ញុំមិនដឹងហ្មងគាត់ពាក់ប៉ុន្មានចែ จะពាក់40000ស្មើនឹង10ដុល្លារណាច្រើនណាស់ណាមិនមែនតិចទេណា ជាតិខ្ញុំរកបានទេ ហ្នឹងហើយរកមិនបានលុយ10ដុល្លារមុខយើងមើលមុខមើលហុងស៊ុយក៏អត់ហុងស៊ុយមុខគ្មានជាតិគ្មានជើស្មីតកខក៏មិនចេះមិនធ្វើអីផងអង្គុយតែកម្មដល់ថ្ងៃណាលុយវាហូរចូលមក ចាំមើលលុយវាមករក លុយវាមកតាមផ្លូវនេះមើលធ្វើមក ខ្ញុំអត់ខ្ញុំអត់មែនណាចែចាំខ្ញុំមានខ្ញុំសង ឥឡូវអត់និយាយច្រើនទេថ្ងៃស្អែក បាទ ខ្ញុំមកយកម៉ោង8ព្រឹកលុយដើម40000ស្មើនឹង10ដុល្លារត្រូវទេ ចុះលុយការ លុយកា10000លុយខ្មែរសរុបទាំងអស់50000 ខ្ញុំមិនតល់ណាចែអើយបើខ្ញុំមានខ្ញុំសងហើយព្រោះថ្ងៃហ្នឹងខ្ញុំទុកលុយហូបត្រីសាមុនដែរ អត់ធោអត់សងមួយខ្ញុំទុកមួយស៊ីត្រីសាមុន ខ្ញុំឃើញគេផ្សាយវាតំណងពេកខ្ញុំដាច់ចិត្តទិញត្រីសាមុនហូបហូបហូបហើយឆ្ងាញ់ បធោខ្ញុំលុយរាប់លានដុល្លារខ្ញុំមិនដែលបានស៊ីត្រីសាមុនម្ដងផង ចិត្តឯងហូបអនាគត មិនហ៊ានស៊ីវាថ្លៃ 1គីឡូ20រៀលជាងហ្នឹងចែទៅដូចណាស់ណាចឹង 20រៀលមិនតែមានលុយខ្លាំង20រៀលស៊ីមួយឆ្នាំទៅប្រហែលណៃ អស់25រៀល មើលគេ ឆ្នាំខ្ញុំហូបម្ដងហូបម្ដងហ្នឹង មើលគេធ្វើរឹកឥឡូវនិយាយបញ្ជាក់ថាលុយត្រូវតែស្អែកសងណា ចាំស្អែកចាំស្អែកយប់ម៉ោង2 10យប់ចែកចែកមកយកមក ខ្ញុំអត់មានមកទាលុយណែឯងតាំងម៉ោង2 10យប់ទេលោឯងសម្រាប់ខ្ញុំចោលទៅដដើមឡានដដើមលុយខ្ញុំយកលួចលុយខ្ញុំទៅបាត់ទៀតទៅធ្វើម៉េច អានោះមានក្នុងកុននេះចា គ្មានក្នុងកុនហ្នឹងអីឥឡូវស្អែកម៉ោង8ខ្ញុំមកយក បាទ ប៉ុន្តែបញ្ជាក់ណាអត់មានរត់ដូចជាតាយើងរត់ទៅចងកសម្រាប់ខ្លួនដោយសារតែលុយខ្ញុំ50000ទេណា ខ្ញុំរត់តរួចចែអើយ ស្អែក លើយពេក ស្អែកម៉ោង8ខ្ញុំមកយកលុយ បាទ អត់មានរត់ចេញឯងហើយបញ្ជាក់អត់មានលុយសងខ្ញុំនៅថ្ងៃស្អែកម៉ោង8ផ្ទះហ្នឹងខ្ញុំអូរត់យកឯណា យកធ្វើអីសោ អី កើវាដុតមានធ្វើអីកើតទេ ផ្ទះហ្នឹងខ្ញុំយកទៅគ្រាន់ឲ្យគេអុចដុតអីធ្វើអីដុតមូសអីកុំឲ្យគិតធ្វើអីស្រាខ្ញុំកុំចេះ សាហាវយើងនុតពលពតទៀត វាល្មមហើយ5ឆ្នាំហើយជពាក់ខ្ញុំ50000ហ្នឹងខ្ញុំទ្រាំមិនបានទេខ្ញុំចង់ក្រិនថ្លើមដោយសារជីតាយើងហើយនឹងចៅហ្នឹងហើយនេះ បាទចា ឲ្យបញ្ជាក់ម្ដងទៀតណាស្អែកម៉ោង8ព្រឹក យើងដែរដែរ 5ឆ្នាំហើយមិនឲ្យដដែលដល់ម៉េច បាទ ហើយអត់មានដូចចតាយើងរត់កិច្ចស្លាប់ទៅបាត់នៅលើជពាក់លុយខ្ញុំដែរដែរណា បាទ អត់មានសម្រាប់ខ្លួនដូចចតាយើងទេណា បាទ ច្បាស់ហើយណា បាទ សន្យាណា សន្យាមុនគេង ហើយនិយាយជាមួយយ៉ាប់ណាស្អែកម៉ោង8កុំភ្លេចលើទេ បាទចា មិនឯងហើយគិតមិនរឿងលុយអញកាលណាបាយសង សួរដែរដែរឡើងច្រើនដងហើយបងថាអត់លុយ ទៅចុះឯងមិនដឹងឯងអត់លុយសងគេឯងចាំខ្ចីគេទៅអី ចុះបើមានលុយចែកអីចុះ ចេះចេះចេះសងគេចុះ ចែកនឹងមិនសង្ឃឹមសង ចុះមុនឯងទៅខ្ចីអញឯងមិននិយាយចឹង បើនិយាយចឹងមិនឲ្យ អូឯងឲ្យឯងធ្វើគេដាក់គេចឹង ធ្វើដាក់ចឹង តែចេះអាណិតគេម្ចាស់លុយអី មានលុយឲ្យគេខ្ចីបងអាណិតអី លុយអញមិនសុំគេបានទេណាអញលួចគេ បង ហើយចេះធ្វើចរិតចឹងចឹងមកអាណាភូមិនេះក៏និយាយពីឯងដែរថារឿងលុយហ្នឹងពាក់ស្វិតណាមិននិយាយសងទេ នឹងខ្ញុំចង់ធ្វើឲ្យល្បីដែរបង ថ្ងៃធ្វើឲ្យល្បីធ្វើមួយផ្សេងធ្វើមួយឯងអាណិតអញចុះ បើអត់មានលុយសងហើយខ្ញុំគិតម៉េច លុយទៅពាក់ បាយបាយចាប់ខ្ញុំដាក់គុកមកអញ្ចឹងបងចាប់ខ្ញុំដាក់គុកមក ចាប់ឯងដាក់គុកឲ្យបានលុយមកវិញដែរ ហ្នឹងបាយចាប់ខ្ញុំដាក់គុកមកលុយមកវិញមកណា 20រៀលអាការក៏អាការ2000អាការ ចុំព្រមជ័យចឹងហើយព្រមធ្វើដាច់មកងើព្រមធ្វើធ្វើចាត់ទុកអត់จะពាក់កម្មទៅ ចាត់ទុកជាសមុខៈ បាទ អញនឹងសម្បូរលុយឲ្យឲ្យមកឲ្យមកឲ្យគេ cancel អញ្ចឹងហ៎អាគាត់ប្រាប់អីណាបាយមិនមានលុយសងអញ3ថ្ងៃទៀតអញរឹបអូសយកផ្ទះឯងហើយបាក់លើ បាយចង់នៅផ្ទះខ្ញុំបាយមកនៅទៅបងខ្ញុំបាយរឹបទៅអី អញយកធ្វើអស់ដុតឲ្យដុតឯងជាមួយនឹងផ្ទះហ្នឹងហ្មង ជាប់គុក ជាប់គុកឲ្យជាប់ហ៎អញវាអស់ភាពអត់ធ្មត់ជាមួយឯងហី ទីក ចុះអញប្រាក់លុយគេអត់ធ្វើតកឯងធ្វើតកផ្លូវអី អត់ឯកសារផង អត់មាននឹងអត់ឯកសារគេអញមានផោះតាមានសាក់សេអញច្រើនណាពេលឯងតែខ្ចីលុយអញគោអញនៅចិត្តហ្នឹងគេស្ដាប់លឺទាំងអស់បីថ្ងៃទៀតឯងតែអត់ឲ្យលុយអញសងលុយអញផ្ទះដីហើយឯងអញដុតចោលជាមួយគ្នាហ្នឹងហើយគាត់ប្រាប់ទេអញអត់លេងសើចជាមួយទេ ដល់ជាប់គុក ជាប់គុកជាប់ហ៎ម៉ែរស់នៅវេទនាអញវេទនាថត់មកទីឯងហ្មង មិនមានផងហ៎បង អាតែខ្ចីគេអូបងងោធានាលុយប៉ុណ្ណឹងខ្ញុំសងខ្ញុំរកតែមានបានហើយឥឡូវមកធ្វើមួយហេតុមួយហេតុមិនពងលើអាធំបានទេអា ម៉ៃខ្ញុំមិនដឹង គេច្បាប់ទេបែរដល់ចូលគុកមក វាយខ្ញុំមិនដឹង ហើយមិនដឹងអឺហើយពាក់លុយគេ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 វាយឲ្យដឹងគេទៀត អូខ្ញុំលក់ផ្ទះដឹង ទេហើយអាបើចេះលក់ផ្ទះបានហើយខ្ញុំលក់សងអញ អត់អ្នកទិញ អញមកមួយមិនឲ្យ ខាតនេះហាកុំចង់ខាតកុំ អាយកកុំចោយកលុយសងអញទេទៅពាក់20រៀលនេះឲ្យផ្ទះគេឲ្យ30000 30000រៀលថ្លៃនេះអាស័យហើយ50000ទៀតមកសងរួចហីមកឃើញមុខឯងនេះឯងមើលតែ3ថ្ងៃទៀតអត់ឃើញសងអញដុតឯងចោលមួយផ្ទះហ្នឹងហ្មងគាត់ប្រាប់ទេហើយនិយាយច្បាប់អត់ទេ បាញ់ ណៅត្រូវមែនម៉ាក់លេខ មុនលេខ យេ ថៃមុនថៃកាត់អី ស្នោតហ្នឹងហី អឺ នេះនេះ បាញ់ខ្ញុំថៃ ដុតអស់ហើយដុតកន្ទុយអស់ហើយ បាញ់ដល់ ដុតដុតអស់ហើយហើយបងក៏លេបលេប បាញ់លេបអីគេបាញ់លេបអីគេបងបាញ់លេបអីគេបងបង អូយ បង លេបទៅអំ លេបអីឯងលេបអី ខ្លួន បងកុំឡើងអីកន្ទុយឆ្នោតហ្នឹងកន្ទុយឆ្នោត កន្ទុយឆ្នោតនៅ ណែណែប្រាប់អូនអូនយកទៅដក4លេខបង4លេខងើបមកវិញងើបមកវិញងើបបងអូយកណ្ដាលឆ្នោតណែណែចុងឆ្នោតអូនអូនយកទៅដកលុយបើកលុយបើកដកអូ